បាទសួស្តីបងប្អូនប្រិយមិត្តបាទឥឡូវទស្សនាមកការប្រកួតនេះថ្នាក់អូហូយល្អមវ៉ៃហើយបរាស់បាទបន្ទុក1បាទបន្ទុក1ទល់នឹង0បាទឥឡូវនេះខ្ញុំជម្រាបសមាជិកកីឡាករដែលចូលរួមមកក្រុមយុវជន311បាទមានចិត្តប៉ាសេមានរ៉ាត់លេខ11បាទលេខ12ហួរហើយនឹងលេខអូអាកាងស្វាល្អមែនតើបាទបាទលេខឲ្យអូហូយអុកឡនណាស់បាទអុកឡនណាស់ហើយនឹងលេខ19នេះបាទធីរាបាទធីរាឡើងមកវាយស្វីបាទណៃឯក្រុមចម្រុះខេតបាទសិស្សកីឡាករធំធំនឹងសងខាងបងប្អូនក្រុមចម្រុះខេតបាទឈរស្ដាំនៅកីឡាករលេខ2គឺឌីស្ទឹងត្រែងបាទឌីស្ទឹងត្រែងមានចៅកំពុងចាមមានពូលកពតហើយញៀនកពតបាទតើបងប្អូនប្រិយមិត្តបាទជួយគ្រប់គ្រងវិស័យកីឡាបាទទាំងអស់គ្នាបាទចូលរួមแชร์បាទแชร์ទៅកាន់ Facebook បងប្អូនណាមួយណាមួយផងបាទតាស្វីវាយចេញពីធីរាបាទធីរា311ទីតើតែប្លេបាទស្វីគ្រាប់ដំបូងមកធីរាបាទបន្ទុកបាន2គ្រាប់ហើយទៅកាន់ក្រុមចម្រុះខេតបាទក្រុមចម្រុះខេតបាទបងប្អូនសុទ្ធសឹងតែស្គាល់កីឡាករទាំង2ក្រុមនេះអាចស្គាល់ច្រើនហើយបាទស្គាល់ច្រើនហើយវិណាកាចមែនតែនបាទណែចូលឆ្នក់ហួរហួរយត់បានទេបាទកីឡាករលេខ12បាទតែតសើហើយបាទគាត់ចាប់វិលពីក្របមុននេះចាប់វិបានល្អមែនតើអូបាទបន្ទុកប្រមាណអីចេះ4 3ទេបាទបន្ទុក3 3ទល់នឹង0បាទបន្ទុក1បងប្អូនមកខាង311នេះមកបាក្របនេះធ្ងន់មែនតើមកចាវបាទឲ្យរ៉ាត់វាយលើបាំងបាទបន្ទុកមកខាងក្រុម311បាទបាទគូនេះល្អមើលបងប្អូនណាគូនេះធំធំមកកីឡាករធំធំមែនតើបាទហើយសាប់សាំតែបងប្អូនស្គាល់កីឡាករទាំងអស់បាទពីធីរាប៉ប៉បាចូលថ្នាក់ពូលបាទហើយចៅចៅវាយបែកប្រាស់នៅហ្នឹងបាទវាយដាច់ទៅវិញបាទវាយដាច់ទៅវិញបាទបន្ទុក3ស្មើបាទបន្ទុក3ស្មើពីធីរាតែតែកលេបាទបន្ទុកបាននៅខាងក្រុមចម្រុះខេតដែលមានឯកសណ្ឋានពណ៌បៃតងបាទកខៀវនេះក្រុម311បងប្អូនអូបាទតែត្រង់តែកលេបាទចៅបន្ទុក4ស្មើបាទបន្ទុក4ស្មើទីរ៉ាក្លោកលេកាច់កចូលបណ្ដោយបាទកាច់កចូលបាទបន្ទុកឡើង5បាទ5ទល់នឹង4នេះពីធីរ៉ាទៅបន្តទៀតតអណែចូលត្នាក់ឌីទៅបាទអូស្វីពីដល់ហើយបាទធីរ៉ានេះនេះពីធីរ៉ាទៅមកក្របទៀតបាទបន្ទុក6ទល់នឹង4ចូលត្នាក់ពូលបាទហើយចៅចៅបក់លើបាំងមកចូលថ្នាក់ធីរាបាទហើយធីរាធីរាវាយបាយបរាបាទឌុកនៅកម្រិត A នេះយើងប្រគល់កម្រិត B តែមកចូលថ្នាក់ដែរបាល់ហើយទេវាយលើបាំងបាទប្លេបាទប្លេបរាបាទបន្ទុកបាននៅខាងក្រុមឯកស្ថានព្រោះបៃតងបាទខ្មែរ sport បាទអមេនី sport អសាមី sport ហ្នឹងបាទសុស្រីបាទស៊ីសវិមក្របបាទស៊ីសវិមក្របបាទម៉ានសាមី sport បាទគាត់ sport នៅគាត់ sport នៅសៀមរាបបាទសុស្រីបាទស្វេពីចៅមកមកក្របទៀតតាក់ប្លេបាទឥឡូវនេះបន្ទុកខាងក្រុម311កំពុងតែនាំមុខបងប្អូនបាទ311កំពុងតែនាំមុខចៃទៅសិតតែតោះតើឡើយនេះមកចូលថ្នាក់នេះអូណែចូលស្វ័យដែរយើងអត់មានអ្នកជួយទេអូណែតែ
ពេលចៅខ្សែត្រង់ចូលថ្នាក់ធីរ៉ាមកហើយស្នាមធីរ៉ាធីរ៉ាឡើងវាយទូប្រាស់បូលប៉ាសេចៅវាយជាប់ប្រាស់វិញបាទតើបងប្អូនប្រិយមិត្តបាសាជួយគាំទ្រវិស័យកីឡាបាល់ទះយើងបងប្អូនបងប្អូនទៅល្អមតែមកចូលថ្នាក់ពូលវាយបាយប្រាស់បាទបាយប្រាស់ស្វីពិចារបាទបន្ទុក8ណាស៊ីស្វីមកក្របទៀតបាទទៅ9ស្មើទៅ9ស្មើបងប្អូនស្វីសាឡោឡោដូចគ្នាបងប្អូនប្រិយមិត្តបាទស្វីស្វីលោតគប់ឡោឡោដូចគ្នាគូនេះបាទក្រោបនេះចាញ់ក្រៅបាទចាញ់ក្រៅបាទបញ្ជាក់បងប្អូនប្រិយមិត្តផងដែរថាគូនេះប្រកួតគូទី2សេចទី1បងប្អូនគូទី2សេចទី1ក្លោប្លេបាទនេះយកបានអើវាយតនងបាទក្រុម311គាត់មានឯកសណ្ឋានល្អអត់តោះហើយបងប្អូនមានស្បែកជើងគ្រប់បាទគាត់មានស្បែកជើងមួយគាត់ធ្លាប់ហាត់បាទកាកហាត់អញ្ចឹងគាត់មានឯកសណ្ឋានគាត់ល្អប្រសើរចូលថ្នាក់នេះនេះវាយជាប់ប្រាសវេបានចោចដល់ញៀនអេពីចៅមកចូលថ្នាក់ហួរស្កានក្រោយបាក់ផ្លេវិញមកធ្ងន់ធ្ងន់មកចូលថ្នាក់កាលាកោលេខ19ធីរ៉ាណែឲ្យរាត់លេខ11តែល្អណាស់បាតិចនិចបាតិចនិចល្អមែនតើណាដូចឆ្វេងឆៃណាអញ្ចឹងបាបាទជាស្រីបងប្អូនមកអត់បានអានខមមិនបងប្អូនច្រាស់ទេបាទទី1ចោតថាតិបាយហ្នឹងឯណាមួយស្អកកញ្ញាចេញផងបាទអូប៉ោងប្រាស់បូលប៉ាសេឲ្យទីវាយជាប់ប្រាណែនអូហូយចាប់បាំងល្អមែនតើបាទកីឡាករលេខ19និងកីឡាករលេខ11បាទរបស់ក្រុមយុវជន311បាទបងប្អូនតើឲ្យចូលថ្នាក់ឌីបាទឡាយឌីឌីអុកខ្សែត្រង់បាទបាទបន្ទុក15 12អូយស្វីល្អណាស់បងប្អូនបាទបន្ទុក13ស្មើបាទបន្ទុក13ស្មើអត់តោះបងប្អូនបាទស្វីបាទចៅកំពុងចាំហើយមួយទៀតគាត់ចៅកងពលលេខ3បាទគាត់ស្ថិតនៅគាត់ហាត់នៅក្លឹបកងពលលេខ3បាទចៅលេខ4នោះបាទលេខ4តែបងប្អូនខ្លះក៏ស្គាល់ដែរបាទចៅនេះប្រអប់ល្អណាស់មកឡើយនេះស្វីវាយចេញពីចៅកំពុងចាំបាទខ្សែត្រង់តាក់ប្លេបាទក្រុមមកក្រុមប្រចាំសណ្ដាញ់ខ្ញុំចង់ដាច់អស់ហើយបាទអេពេលធីរ៉ាតែធ្ងន់ធ្ងន់មកចូលថ្នាក់ពូលបាទបាល់ហើយតែខ្លីមកចូលថ្នាក់នេះល្អណាស់បាល់ហើយធីរ៉ាធីរ៉ាបាយបាយប្រាស់បាទតាគូនេះសមត្ថភាពកីឡាករប្រហាក់បាយគ្នាបងប្អូនបាទបន្ទុកក៏បដិញគ្នាដែរបាទបន្ទុក15ទល់នឹង13បាទខាងឯកឋានពកខៀវបាន15នាំមុខ2គ្រាប់ហើយហើយទៅចូលថ្នាក់ពូលពូលកពតអាចចាប់ហើយបាទចាប់ប៉ាសេហើយតែចាប់ត្រូវហើយតែតើបើចូលថ្នាក់ចៅណែបាល់ហើយឌីបោះអូហូយពីពីចាំអូមកចូលកញ្ញាបាទធ្ងន់ណាបងប្អូនមកធ្ងន់ណាស់បាទបន្ទុក15ស្មើអត់15ទល់នឹង16ពីចាំមកក្របទៀតត្រូនមែនតែ
มาโอ้ยปลอกกระดาลมาปลอกกระดาลตุ๊ดดับประมุ่ยสมาร์มาใส่ตีมุ่ยได้ขนาดใส่ปนังกระป๋องหมอมาใส่ตีปีเดียดังอย่างน่าอย่างใดเด้บ่าปีปีเช้ามาครอบเตี้ยบ่าไอ้นานฟัวใบตองนี่โดนไปจับโมไปไก่บ้านไก่บ้านไหวจ่อจ่อบ่าตุ๊ดบ้านดังทางตรงไม่ดับมุ่ยล่ะตัวดับประมีตัวดับประมวยเอกสายตรองโจทย์หนักดีมาเลยเจ้าเจ้าอ๊อฟบ้าอ๋อหน้าว่าเราหน้านี่ยังกวนนึกกับรัดคอมากับรัดเล็กปีปีเจ้าโอ้ยสวีดอลแล้วบ้างสวีมักเกาบ้างสวีมักเกาเดินน้องมาพอบริมดบ้างสวีสวีดอลเลยบ้างประตูล้างดับผมใบยังบนนะดับผมใบตัวดับแพรมใบตัวลงดับแพรมปีจ่ามักน้อมาโจทน้อมาเอาทีราทีราไว้รอมาเต้นรีบีทีราทีราเต้าว่าโจทน้อโปลมาไว้จ่อประจ่อประฮะบ่าตัวดับประบุนตัวลงดับประไปเบเตอร์ทงนมาโจทน้อดีจะบอดพอดเตะบอดพอดบางเตะมาประตูมาไพ่มาไพ่ตัวลงดับประไปจำเลยรองจำแต่สนามกองเนี้ยบางคนมาเซ็ตตีมวยทางนาชนะแจ้ว่าทีราเตอร์ทงนทงนอดมีนายโยมาประตูมาไพ่มวยมามาไพ่มวยดับผมใบบางคนมาเอาก้นบ้องบ้องเติมวิสนาบ้องเติมวิสนาก่อนแอบเลยฮะปีจ่ามาลองเลยโดนจ่อยดอลตีน้าไปตูนประมาเลยรัดรัดไปจ่อประโอ้โหมาจ่อประมาประตูมาไพ่มาไพ่มาไพ่สมาบ้างมาไพ่สมาไพ่ไพ่มวยไอ้ไพ่สมาไพ่มวยไปจ้าวใส่ตรองโจทนากัดโอ้โจสเปย์ยอดบางเติร์กใส่ตรองใจนันตีบ้างมาโลกัญญากระดาเราไอ้ประคังกรมไปดับมวยบ่าเอาประตูงานกรมไปดับมวยบ่าประตูมาไพ่ไปตอนลังมาไพ่เอ๋ตาวันมาโจถนัดดีไปกระโจล่ะมามาไพ่มวยตอนมาไพ่ไปมาอ้อยทุนทุนไปมาไวล์ออนหน้าแบบตุ่มมาไพ่บุญมาแล้วนี่กรมอยู่มาชนใบดับมวยนี่หลังเซ็ตพอยเนี่ยบางคนมาไพ่บุญตัวมาไพ่มวยเอ๋พิธีราพิธีราเธอให้ไปเจงกลายไพ่ปีตัวมาไพ่บุญมาประกวดตะดามเปียนบองมัจจาตรางคงเนื้อบ่าตรางมัจจาตรางวอบสัตมาตะดามเปียนแอบเล่มาลายเน่มาจับเซตีมวยกีการกรมอยู่จนใบดำมวยตัวเจจุ่มเนี่ยมาเยอะเราจำแต่สนาในเซตีปีประต่อเตี้ยบางโอนมาเราจำแต่สนาเซตีปีประต่อเตี้ย
់ទៅពួកគូហ្នឹងតែអត់មានវត្តមានសមហ៎បងខ្ញុំប្រាប់មិញហ្នឹងប្រាប់មិញចាខ្ញុំប្រាប់មកប្រគួនមិញចាបលារីសុភីបាយចេញពីចៅខ្សែត្រង់ទៅជួយថ្នាក់ធីរាស្អាតមែនតែអុកអូយលើខាងប្រាលើខាងប្រាទៅយ៉ាងណាឡើយឡាកោរ៉ាត់បារ៉ាហើយល្អណាស់បាទបាទឡើយនៅក្នុងសិចទី2នេះបាទបន្ទោខាងណា2កណ្ដា3ទូម៉ាននេះ2ស្មើបាទទូ2ស្មើអូអូហូយបាទឌីចាប់អាចបានទេបាទឌីស្ទឹងត្រែងចាប់បានទេទូ3ឯងបងខាង3 11បាន3ខាងខាងក្រុមចម្រុះខេតបាន2មកមកក្រោទៀតទេបោះបាទអូហូចូលមុំ3បាទ3អ្នកអត់យកឡាស្វេវៃពីចៅចៅទៅហើយបាទតាក់ប្លេធ្ងន់ណាស់បាទក្រមក្របធ្ងន់ណាស់បាទបន្ទុក4មក4ទល់នឹង3ក្រុមឯកឋានពណ៌សលេខពណ៌ទឹកសមុទ្ររបស់ភឿនោះបាទបាន4មុនបាទមកចូលថ្នាក់នេះចូលប៉ាសេចូលស្វេបានមកវិញទៅមកក្រោទៀតបាទចៅបេតោណាបាទចូលតោះអត់នៅទេបាទល្អមែនតើមកចៅបាទបន្ទុក5ទល់នឹង4បាទយើងរងចាំទស្សនាគូនេះបាទតើអាចប្រកួតដល់រហូតដល់3សេចឬក៏អត់ទេបាទងូនមែនតើបាទចូលថ្នាក់ហួរបាទឡើយរ៉ាត់រ៉ាត់វាយប្រអប់លើបាំងណាអាវាយប្រអប់លើបាំងវិញមកឲ្យកោងកោងមកចូលឆ្នាំហេតើឲ្យមកចូលឆ្នាំហួរបាទឡៃធីរ៉ាធីរ៉ាវាយលើបាំងវិញមកណែមកចូលឆ្នាំពូលនេះបាទឡើងវាយលើបាំងហើយបាទអឺអត់អឺទៅធ្ងន់មែនតើបាទវាយជាប់ប្រះអូហូយបាក់បែកបាក់បែកវិញណែមកចូលឆ្នាំពូលឡើងទៅឆ្នាំឲ្យស្អាតមែនទេទេវាយខ្សែត្រង់បាទបាទបន្ទុក8ទល់នឹង7បាទអូយសវិអត់តោះចៅមកក្រុមនេះសវិដល់ហើយបងប្អូនណាសវិដល់ហើយមកក្រុមនេះបាទធ្ងន់ណាស់បាទធ្ងន់ណាស់បាទសវិពិចារតែមកក្រុមទៀតបងប្អូនមកបន្ទុក9បាទ9ទល់នឹង7ទៅហើយមកចូលថ្នាក់ធីរ៉ាមកវិញទៅក្រោយចាថ្នាក់ឲ្យតែអាមកបាទតែអាមកបាទស៊ីមកស៊ីបាទស៊ីហើយបាទវិញចូលមិញឡាយគិចបាល់ដែរបងប្អូនបាទតូ9ស្មើបាទបន្ទុក9ស្មើបងប្អូនអីម៉ាមកក្រោទៀតមកចូលណក់ចៅចូលចាបាទឡើយស្វីវាយពីធីរ៉ាបាទណាចូលណក់ចៅបាទ
ឲ្យយកបាទវាយប្រអប់ទៅលើនោះបាទសុំលើបងទីលើបាទយកមកបងមិនប៉ះសែងទេមកបាយមួយបាយមួយបាយមួយចាញ់យូរមិនមានមិនមានមួយកែយកឲ្យឆ្មោអីឲ្យបាញ់ហើយបាទឥឡូវងាកដៅមានកីឡាករលេខ1បាទមាន1បាទឲ្យប៉ះសេះអលាក់ពេកវេតោណាមកចូលថ្នាក់បាញ់មកក្រោយចាតបោះមកមុខចេញក្លែងល្អណាស់បាទក្លែងល្អមែនតើអេទៅចៅទៅធ្ងន់ធ្ងន់បាទបែកតែត្រង់មធិរាបាទធ្វើបាបមានរញ៉េមគាត់ប៉ះសៀងកលាក់ទៅអញ្ចឹងទៅពមៀនណាបាទពមៀនវេមកណាមកចូលថ្នាក់ចៅចៅអាណាវាយទូលប្រាប់បាទវាយមកវិញដោយរាត់បារាត់លេខ11ល្អណាស់បងប្អូនណាល្អណាស់ណ៎ៗៗលើសំនៀងហ្នឹងបាទអូវេពីធីរាមកចូលថ្នាក់ស្រេចមកកូនប៉ាសេនេះត្រាវាល្អអើច្រឡំណាច្រឡំនេះចៅមកចៅបាទនេះវាចេញពីចៅកំពុងចាមតែប្លេបាទប្រអប់ទៅធ្ងន់ណាស់បាទតែប្លេបាទបន្ទុកបានក្នុងក្រុម311បាទបន្ទុក13ហើយបងប្អូនប្រិយមិត្តបាទ13ទល់នឹង12បច្ចាបងប្អូនផងដែរថាសិកទី1ខាងក្រុម311ឆ្នះតែមកចូលថ្នាក់ចៅបាយច្រោអាច្រោអត់ទៀតវិញព្រមណាបាយបាយប្រាមកចូលថ្នាក់នេះថ្នាក់ហើយចៅវាយក្លោកប្លេមកចូលសវេក្រោយធីរាវាយចូលសវេទៅវិញអូដល់ចិត្តហើយរ៉ាត់រ៉ាត់បោប្រឡោះបាទបោប្រឡោះល្អណាស់អានេះទៅយកអានពួកឯងបាទយើងលេខបន្ទុក25គ្រាប់លេខបន្ទុកបានប្រកួតបាទលេខបន្ទុកបានប្រកួតបងទី2ធីរាមកចូលថ្នាក់ចៅចោចណាស់ចាលើចោចបាយខ្សែត្រង់មិនមកនេះទៅណាហូរ៉ាចូលមកទៅវាមកចាប់អាណាទៅបាទប្រកួតវិញចុំមកឥឡូវប្រកួតវែកជំរុះប្រកួតវែកជំរុះឥឡូវនេះវិញពីចៅទៅល្អមែនតើមកចូលថ្នាក់រ៉ាត់បាទឲ្យបែអត់ឆ្លងបាទបន្ទោ15ទៅនឹង14ខាងវិញឈ្នះបាទមានបាទវិញបិចៅបងបន្ទុក15មកនាំមុខវិញហើយបាទបន្ទុកបដិញគ្នាទៅវិញទៅមកហូតដល់គូនេះបាយទូលបាទទូលបាទមាន8ក្រុមបងមាន8ក្រុមមាន4គូបាទពូលស៊ីមកហើយដាក់ចង្កេះបាទបាទពូលអត់មានចង្កេះមកឥឡូវដាក់ចង្កេះបណ្ដោយបលែនេះយើងប្រកួតឈប់តូចណាស៊ីសវិចៅមកគ្រាប់បាទខ្សែត្រង់ល្អណាស់បាទបន្ទុក17 17ទល់នឹង15នេះមកគ្រាប់ទេបាទចូលថ្នាក់ពូលចង់ប៉ើង
บาเลยเอาดีดีเนี่ยอาเมย์ต้องไปจะไงเต้าบ้างบ้างนะไปเช้าตะงนโอ้ยว่าหัวโยมานี่ล้อไม่ได้ถ้ารัดไว้เป้าประไอ้มาเนี่ยโจถนอมามาเลยดีดีบอโอ้ยบอเลือกบังมาประตูดับเปิลดับใบมาพ้นมาเจ้าจ่าไว้กลอกเลกัดกอโจลมาประตูดับใบสมาดับใบสมามาเลยในคางกรมจมรคายสมสมระมาสมสมระสมระดอกสร้างปัจจัยกระเตะเลือกตีมวยในขนมเซตติปีมาเลยในคางกรมจมรคายสารสมโดกลากอมรูปมาโดปาเซมารูปตีตาวายเนี่ยดีบอดพอตีบอดพอตีมาประตูดับประปูนตัวดับไปเฮ้ยสวีปอ้อพร้อมได้ไปโจถนัดโบไปไต่บานไอ้บายอดบานเต้บานมาตุ้มบานทางกรมจมรอดูมาเพย์ตัวลงดับประปูนดีเตอร์มากรอที่โจกันย่ำนายมัดเจย์กระบาดมาตัวมาเพย์มวยมาเพย์มวยตัวหลังดับประปูนบางคงตะบกปูเนี่ยสายจ้าวกูใส่ตีปีนี่บ้างดีปีเจ้าเจ้าอบเอาไปโจถนอมหัวมาอะไรโอ้บาดจองมากรอยนะบ้างมาเลยดิสวีมาเจนปีธีระมาประตูมาไพ่ตัวมาไพ่มวยจ้าวนะไวหลอนนะว่ะโอ้โหแบบประตูบานมาคางครมจำรอกคายมีกองมาถึงกล่าวเพื่อให้ผู้ชายมาสวีมาเจนปีจ้าวว่ะตัวมาไพ่ปีตัวมาไพ่ตัวหล่อมันแดนมาธีระไวเลือบังมาประตูจัดใส่ใจมาโพนมาเกี่ยกี่อ้อยมาประตูมาไพ่ปีตัวมาไพ่มวยมาไพ่มวยตัวมาไพ่ปีมาโพนมาไพ่มวยตัวมาไพ่ปีถึงปีเทียนามาโอ้ได้สี่โปรไล่มาสี่โปรไฮมาประตูมาไพ่ปีสมาประตูมาไพ่ปีสมาหมอเตะเลยมาประตูบ้านทางกรมจำรอคายมาไพ่ไปตัวมาไพ่ปีมาแปรนมือเอาสองพอไปสวิงออมได้ประเจ้าตาประตูมาไพ่บุญมาไพ่บุญตัวแรงมาไพ่ปีอายาอายามาเส้นจีคางกรมจำรอกไข่ประตูใจอย่างนี้นั่งประตอเราสักติใบแต่มาเส้นจีคางกรมใบดอกมวยประตูใจอย่างนี้นั่งประจับนั่งสักติปีนี่เฮ้ยบรรทายเรานี่คางกรมจำรอกไข่มาประตูโอ้โดโดโดมาแน่มาโดมาแน่ดอกหัวใจนะโอเวนะที่ราไว้ตู้พระราสุไวอัตมานตีโอ้โหมาประตูมาไพ่มาไพ่ใบต้นมาไพ่บุญมาประตูมาไพ่ใบต้นมาไพ่บุญนะครับก็ไปดับบุญโตกับลากอมรู้ป่ะนะแพะโจรลากอเล็กบุญแพะมาแพะลากอเล็กบุญวิมาโทนมาได้มาโจรถนอมเจ้ามาละเจ้าได้มาเลยมาได้มาเลย
ឥឡូវនេះបច្ចៈក្នុងសិចទី2នេះគឺខាងក្រុមចម្រុះខែទទួលចិត្តជំនះបាទឥឡូវយើងបន្តនៅសិចទី3ទៀតបងប្អូនប្រិយមិត្តបាទបន្តនៅសិចទី3ទៀតណាបាទគូនេះល្អមើលបងប្អូនប្រិយមិត្តបាទល្អមើលណាស់បាទចូលនៅសិចទី3បាទការប្រកួតនេះគឺឈ្នះម្នាក់មួយសិចបាទឈ្នះម្នាក់មួយសិចខាងក្រុម31ឈ្នះសិចទី1ហើយសិចទី2នេះខាងក្រុមចម្រុះខែទទួលចិត្តជំនះឥឡូវសិចទី3ជាសិចកាត់សក្តីហើយយើងមកមកហាត់បាយទៅក្រោយអឺលោកក្រុមហាត់ទីក្រុមរត់ស្មៅប្រាំលេងលេងមួយមកខាងណាទៅខ្លួនអីក្រុមមកមកចឹងមកណានេះបាទឡើយបងប្អូនប្រិយមិត្តបាទមិនមិនលើជាប់មូលនិយាយទូសັບបន្តិចបងប្អូនបាទឥឡូវយើងបន្តនៅសិចទី3បាទបន្តនៅសិចទី3បាទរវាងក្រុមចម្រុះខេត្តបាទជាមួយនឹងក្រុមយុវជន311តើបងប្អូនប្រិយមិត្តបាទចូលចូលរួមទស្សនាក្រោយបាទចូលរួមជួយស្យ៉ាផងបាទជួយស្យ៉ាផងនេះទៅហើយណាបាទកីឡាករលេខ4ចាប់ស្ទុយមិនមិនបាទភ័ក្របាទភ័ក្របាទបន្ទុកទូ2ទល់នឹង1បាទទូ2ទល់នឹង1បាទខាងក្រុមចម្រុះខេត្តបាន2ខាងក្រុមយុវជន311បាន1ឡាស្វេពីចៅចង់ឈូតកោប៉ុន្តែអត់ឈូតកោចេញទេបាទឈូដីហើយបាទចូលថ្នក់តាវាយល្អមែនតែមកចៅទៅខ្លាំងមិនមើលគ្រប់ពេលវេលាហ៎ឥឡូវនេះនឹងរុកវិញតើធួតធួតមកចូលថ្នក់ភ័ក្របាលឲ្យធីរាធីរាបើអត់ផុតបាំងទេបើភ័ក្រចូលសវេដល់បាលឲ្យរាត្រាវានេះមកចូលថ្នក់បាលឲ្យចៅចៅត្រាវាខ្លីនេះល្អមែនតែនបាទអូមែនតែនបាទបន្ទុក4ណាបងប្អូនណា4ទល់នឹង2ពេលពីចៅបញ្ចូលថ្នាក់ភែបាទចាត់ប៉ាសេឲ្យធីរាវាយខ្សែត្រង់អមែនតែនបាទបាទគូនេះអស់តហើយបងប្អូនបាទធំធំបាទញាក់សាច់ហ្មងបាទញាក់សាច់ហ្មងធំជាងគេស្មាតបូលហ្នឹងហាធំជាងគេស្មាតបូលបាទផ្លឹងគីឡូធ្ងន់ជាងគេមែនតែមកដល់ទៅហើយបើចូលថ្នាក់ពីលោតវាយពីលើណាជួយតាន់មិនតាន់កែចេញក្រៅបាទថ្ងៃនេះប៉ះវាដែរមានណាមិនមានណាហ្នឹងឯងប៉ះមួយក្រុមនឹងហៅហៅបងដល់ម៉ោងឡើយគូក្រោយហ្នឹងគូទី3គូទី4ក្រុមគូទី3អ្ហ៎ទី3ហើយដាក់គួរសាប់ទី3ទី2អូអូយស្វីអោះតោះបកកែចូលទៅវិញបាននេះអូស្វីចៅកាចមកក្រុមនេះបងប្អូនមកកាចណាស់បាទអញ្ចឹងថយហើយនេះអើយីណាលើវិញចៅតែមកគ្រាប់ទៀតតែត្រង់តែម្លេះពីចេញមកហើយចៅហើយអូក្រុមនេះឆ្នាំហើយចាំបោះហើយយកទីនោះហេមកចូលថ្នាក់ហើយអត់ចេញបានទេបាទអូបីនេះក៏ថៃក្រុមខ្លួនណាថៃក្រុមណាខ្លួនឆ្នាំទៅខាងខ្លួនមកតែឯងខាងហ្នឹងហើយឡាយលេងវិញហ្នឹងអូបិទថៃទី3ហ្នឹងវេពីចៅទៅភ័ក្រល្អណាស់បាត់ថ្នក់ហើយឡាយរ៉ាត់រ៉ាត់អូបខ្សែត្រង់ផឹងមកច្បាស់ហ่าបងប្អូនមក
ມັນពីប្រពន្ធប៉ុណ្ណានៃបាភៈអូបាភៈក៏គាត់នៅក្នុងក្រុម311ហ្នឹងភៈដូចជាគាត់ពាក់លេខ8បាទឥឡូវមកប្រកួតនេះពាក់លេខ11នេះមកចូលថ្នាក់ចៅណេតឌីឌីវៃចែកក្រៅបាទបៃប្រាចែកក្រៅអូចាយមកវេពីចៅទៅធ្ងន់ធ្ងន់បាទហើយអត់ធីរាវែកខ្សែត្រង់ជើងខាងបាទជក់ចិត្តបងប្អូនប្រិយមិត្តបាទគូនេះក៏ទៅវិញទៅមកទៅវិញទៅមក3សេចមួយម៉ោងដែរបងប្អូនណា3សេចមួយម៉ោងបាទ2សេចមួយម៉ោងនៅនេះទៀតអរណាស់បាទអាសេឌីឌីឡើងបោះដូនវិលឆ្លងអូបាល់បាទបាល់សួរលឿនអណងបងប្អូនណាបន្ទូលឡើង9បាទ9 6តែលេហេណាហេហៃពីក្រុមហ្នឹងបាទជួបយើងហៃណាទីណាបាទបាទយ៉ាតែប៉ះយកប៉ះតែនេះមកដល់ប្រគួតក៏ដូរបានដែរអេឡាននេះយើងបន្តទៀតបងប្អូនប្រិយមិត្តបាទតទៀតណាណាដំមីបាទភាក់ឡើងដំមីហើយបាទអាភាក់ឡើងហើយទៅហៅលេងលេងមិនបោះហួរទៀតបាទឡាននេះមេមកណាមកចូលថ្នាក់កាត់ហោមកណាអត់ទៅទៀតបាទឡៃស្វីវាយពីចិត្តបាទអូដូដាក់ចិត្តវាយស្វីវិញណែបាញ់មកឲ្យចាវាយបាយបារាបាទស្វីអត់បានទេបាទភាក់បាទភាក់អង្គរៈបងភាក់អង្គរៈភាក់311វេចែងក្រៅបាទចៅបាទបាទបន្ទុក11ទល់នឹង9បាទខាងឯកឋានពណ៌បៃតងបាន11ខាងឯកឋានពណ៌សនោះបាន9វេមកមកចូលថ្នាក់ពលកលាករលេខ3មកឡើយទីបាទណាវាយទូលបរះណានេះប៉ាសេអាចៅចៅវាយជាប់បរះធ្លាក់ក្តឹបអូហូយបាទដាក់បរះបរះដល់ហើយមិញបាទពិចាត់បាទបាទបន្ទុកខាង311ចាអាមកអាមកមេរើគួយចង់ភ័យអើយតាហូនអើយអូនេះត្រូវអានេះអត់ប្រមើលនេះអត់មើលពួកໄຟអត់មើលឡាស្វេបាទអូយបាទចេញក្រៅអ្ហាអត់ឃើញកីឡាករនេះ12ចឹងហ្នឹងឯងអាយ៉ាចុះចុះចេញមិនចាក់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 បើយ៉ាងតបទៅជូនជួយជួយបាទអូបាយចាក់លេចៅចាក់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 
chơi để cho nhà pô này nó ao cháo cháo bỏ lo nè bà tớn với châu tớn đó kè bà lại cháo lắm phải tu bà ra bà châu xùm ê bà lại phe phe bay châu bà ra này mà bà lê bà lê bài chất là chất cho châu thọ pol màu về cháo thọ ơi đi vài từng rồi lót cho nè là tụ của man tụ đập làm buôn tụ đập làm bay đập bọ đập buôn tụ đập bay bằng voi mà đập buôn tụ đập bay phẹ lang chăng mà phẹ lang chăng chăng lo nè bà bán này oh are you from India? Yes, thank you for watch. Bà lên đi trông là có xong chúng ta đó xong chạy cái tên lời tí phí để khả năng sách tí bầy đây bạn này đây bạn này đây mới mà thêm bằng năm nữa làm hành được không thế mà chơi mà nhàm bồn này bà lại tí nè ốc hưng ở trong phòng đây em có lòng mình bà ốc to hay bà ốc to hay bà đô đô trang bà tụ đập ram đô trang mà đập ram đập buồn vì mò hơi chôn ra mà chôn lập hẹn mà nè ơi khi rá vầy lò mình tên mà à mà bong và châu thọ là có lệ buồn phẹt nè ô hôi là lo mẹn tên mà là có lệ đọc môi và rắt đọc bà chương là lâu đi nó ai than phẹt bà chương chanh mà tính mấy trời bạn xin xử bí à ờ thì tụi bây giờ mà chất chất phải riêng à phải riêng bọc này chất ấy ô pol nè cháo vai bông ra chất bao không biết ba chất
អស់នេះចូលទៅដល់ភ័ក្រអូវាយចូលណក់ចៅវិញចៅចៅវាយបាយប្រាស់បាទបន្តប្រហែលហើយ18ទៅនឹង17វេតើមកចូលថ្នាក់ពូលណាបាល់ឲ្យឌីទីបេះខ្សែត្រង់អូបាទចូលសវេភៈដែរបាទអត់បានទេបាទភៈសវេបានទេបាទគូនេះគឺអស់តោះហើយបងប្អូនប្រិយមិត្តបាទបាទតាមនេះអស់បាទតាមនេះដល់ហើយបាទបន្ទុក19ទល់នឹង18បាទសេចក្ដី3នេះគឺជាសេចក្ដីកាត់សក្តីហ៎បងប្អូនសាកាត់សក្តីជាមួយខាងក្រុមណាឈ្នះតើមកមកចូលថ្នាក់មកលែឲ្យវាយបាទប្លូលេបាទវាយចេញក្រៅតែប្លេឌីស្ទឹងត្រែងបាទទូ19ស្មើអូយបដិញគ្នាល្អណាស់បាទគូនេះបាទបដិញគ្នាល្អណាស់តាំងពីសេចទី1សេចទី2គឺបដិញគ្នារហូតបាទដល់សេចទី3នេះក៏នៅតែបដិញគ្នាយ៉ាងដែរសមត្ថភាពកីឡាករទាំងសងខាងឧបហៈប្រហែលគ្នាបងប្អូនតែចូលថ្នាក់ពូលហើយមកឲ្យឌីចុចអូចូលស្វេវិញពូលឲ្យចៅចៅត្រាវាណាឡាស្វេវាយចេញពីចៅមកក្លោកលេកាច់កអត់ស៊ីទេបាល់ធីរ៉ាបោះទៅក្រោយនេះចូលកញ្ញាអ្នកប៉ាសេខាងក្រោយបាល់ឲ្យចៅចៅបោះល្អណាស់បាទបន្ទោ20មក22 21បាទបន្ទោ21ទល់19បាទ21ទល់19ចៅមកចូលថ្នាក់រ៉ាត់បាលឲ្យធីរ៉ាធីរ៉ាវាយល្អមែនតែនមកបាទឥឡូវសវេបាទចឹងទី7បាទបន្ទុក20ទល់21បណ្ដឹងគ្នាល្អណាស់បាទចូលថ្នាក់ចៅបាទឲ្យចៅណាអូបាទសវេបាននេះ7បាទ22បាទបន្ទុក2222ទល់20បាទស្វីវាយចាញ់ពីចៅបាទតាមមកតែប្លេបាទចៅវាយចាប់លេហើយបាទបន្ទោ21 21ទល់22បងប្អូនបាទបន្ទោវិកាត់គ្នាល្អណាស់បងប្អូនប្រិមត្តបាទគូនេះបាទលេខ2គឺឌីស្ទឹងត្រែងណាវាយលើបាំងដែរបាទទល់23 23ទល់នឹង21បាទខាងក្រុមចម្រុះខេត្តឯកស្ថានពណ៌បៃតងត្រូវការរកតែ2គ្រាប់ទៀតទេរកបានឬក៏មិនបានបាទ
បាទឥឡូវសវេបាទចាញ់ពីចៅបាទចាញ់ក្រៅហើយបាទចៅបាទចាញ់ក្រៅហើយបាទ22ទល់23អាយ៉ាបាទធីរាបាទធីរាវាយសវីវិញហ៎ធីរាវាយល្អមែនមកចូលថ្នាក់នេះបូលប៉ាសេឲ្យឌីពីវាយកាត់ណាទូ24សិតផោអញបាទសិតផោអញ24ទល់22បងប្អូនបាទបាទពេលទៅនេះគឺបណ្ដេញមានល្អហោបាទបណ្ដេញមានល្អមែនតើបងប្អូនបាទបាទចាំមើលខាងក្រុមមួយណាទទួលជ័យជំនះបាននឹងឡើងទៅវគ្គបន្តបាទក្រុមណានឹងមានសមត្ថភាពឡើងទៅវគ្គបន្តទៀតបងប្អូនបាទវេបចៅចៅមកធន់មែនតើមកចូលថ្នាក់ភៈយកបន្ទុកបានទេបាទភិរាភិរាបោះអូហូអត់តន់ដាច់ទេបាទភិរានឹងយកវិញបាទបន្ទុក23ទល់24បងប្អូនបាទ23ទល់24អស់ចាណាស់បាទអស់ចាណាស់បាទកលាករលេខ2គឺឌីស្ទឹងត្រែងហើយបងប្អូនកលាករលេខ2ឌីស្ទឹងត្រែងអាហេពីធីរាធីរាវាយខ្សែបងដែរស៊ីបាទបាទបន្ទុក24ស្មើ24ស្មើអេយូរផ្លែមានវិញទៅសោះហ៎បាទ24ស្មើបងប្អូនបាទហើយណែចូលថ្នាក់នេះមកឡៃទេទេវាយជាប់រ៉ាសវេបានវិញទេបច្រកបាទបាទបន្ទុកបាននៅខាងក្រុមក្រុមចម្រុះខេត្តខ្ញុំចង់ស្វាងមកធំធំមួយទៅមកយ៉ាងមកវិញនេះវេមកល្អមែនតើមកចូលថ្នាក់បាទបាទប៉ុណ្ណាវាយប្រឡោះល្អណាស់បាទទូ25ស្មើបាទទូ25ស្មើបាទគូប្រកួតនេះពិតជាស័ក្តិសមមែនបាទស័ក្តិសមសមត្ថភាពកីឡាករទាំងសងខាងទាំងពីរក្រុមមែនទូបណ្ដេញគ្នាដល់សិចទី3ហើយនៅក្នុងសិចទី3នេះគឺបណ្ដេញគ្នារហូតដល់បន្ទុក25ស្មើទៀតទៅតាក់ប្លេបាទហើយធីរាអាទូ26ទល់35អើខ្ញុំចង់ទៅគុំកម្មវិធីទៅសេកសេកអូបីទេបាទមេពីចៅចៅយកបាននេះមកក្រុមនេះបាទចាំខ្លួនមែនតើណាចាត់កាយឲ្យធីរាធីរាវាយជាប់ប្រាអាសវេបានពិភាក់វិញហាលធីរាមិនគ្រាប់ទៀតវាយជាប់ប្រាទៀតឆ្កើទៅក្រោយល្អណាស់បាទអូយយ៉ាងសាច់អញ្ញាសាច់វាយជាប់ប្រាពីរគ្រាប់នៅសវេបាននៅពីរគ្រាប់បងប្អូនល្អមែនតើមកល្អមែនតើដឹងជាហេងដឹងជាសួយទេបាទក្រុម311នេះអរនឹងទុកអីស្វេពីធីរាធីរាទៅហើយចូលថ្នាក់ពលលោតចុចអាឆ្កែយកដៃអត់ដៃទេបាទបន្ទុកស្មើមែនលើមកលើមួយលើមួយហ៎បាទខាងក្រុម311លើមកក្របវិញបងប្អូនបាទ27ទល់26បាទ27ទល់26ស្វេពីធីរាទៅមកក្របទៀតណាចូលណក់ចៅប៉ាសេចៅចៅវាយចែងក្រៅបាទឥឡូវនេះបញ្ចប់ការប្រកួតហើយបងប្អូនបាទក្រុម311ទទួលជ័យជំនះនៅក្នុងសេចក្ដី3សរុបមកគឺទទួលជ័យជំនះនៅឡើងទៅវគ្គបន្តទៀតបងប្អូនបាទក្រុម311ឡើងទៅវគ្គបន្តបាទក្រុមចម្រុះខេត្តត្រូវធ្លាក់នៅក្នុងវគ្គជម្រុះនេះហើយអរគុណបងប្អូនបាទសម្រាប់ការទេសនាទាំងអស់គ្នាបាទសូមអរគុណបានដៃមកប្រាអគេជេ